សតិសម្បជញ្ញៈនិងសម្បជញ្ញៈបាទចង់ដឹងពិស្ដាអញ្ជើញលោកអ្នកតាមតាមតាមទស្សនាប៉ុន្តែអាស្រ័យលើសិទ្ធិរបស់លោកអ្នកដែរបាទអរគុណ សូមគោរពអរគុណដែលលោកអ្នកបានទេសនានិងលោកអ្នកដែលមិនមិនលុបទេណាបាទទំព័រ1253គេថាសតិនាមសព្វបាលីសំស្ក្រឹតស្មតិឬស្មរឹដិបាទស្មរតិស្មរតិស្មារតីគឺសេចក្តីនឹកឃើញការរលឹកបានការរលឹកឃើញមិនភ្លេចការចាំបានការប្រុងប្រយ័ត្នមិនអោយភ្លេចណាលោកអ្នកបាទ ដំណើរស្វាងរុងរឿងគំនិតមានសតិផ្លត់សតិដាស់សតិសតិដែលរឹបជាចេតសិកមួយក្នុងពួកចេតសិក52ពាក្យក្នុងព្រះអភិធម្មណាលោកអ្នក1253សតិសម្បជញ្ញៈពាក្យកបលានបាទពីបែបនេះឯងបាទស្មារតីនិងសេចក្តីដឹងខ្លួនមានសតិសម្បជញ្ញៈសតិសមោសាសេចក្តីវង្វេងស្មារតីបាទសតិវិវបវាសឬសត្យាវបវាសការមានផ្លិតឃ្លាតស្មារតីលៈប៉ុន្តែមនុស្សយើងម្នាក់ម្នាក់នោះការចាំសតិនេះមិនមែនចាំបានដល់មិនសំដៅលើការរលឹកជាតិអីទេយើងសំដៅត្រឹមតែពីម្សិលមិញមកថ្ងៃនេះឬពីថ្ងៃនេះទោះស្អែកទៀតយើងភ្លេចហើយមិនតែនិយាយខ្ញុំខ្ញុំឬក៏តកងឡានតកងកត្រាមើលនិយាយមិនតែភាសាស្ដីចេះតែនិយាយទៅបាទនេះណាតកងឡានតកងកត្រាបាទ1299សម្បជញ្ញៈជាឈ្មោះបាលីសម្បជញ្ញៈសេចក្តីដឹងខ្លួនការមិនភ្លេចខ្លួនបាទការប្រុងប្រយ័ត្នជានិច្ចការត្រេះរិះរំពឹងដឹងខ្លួនជាដរាបមានសតិសម្បជញ្ញៈច្រើនប្រើជាសតិសម្បជញ្ញៈខាងដើមនេះឯងបាទស្មារតីដឹងសេចក្តីដឹងខ្លួនជានិច្ចបាទដូចគេថាដូចព្រះសម្មាសម្ពុទ្ធនេះណាមានសតិជានិច្ចជាដរាបដូចនេះដូចការជួបចាស់បាទអរគុណ បព្វជិតគួរមានសតិសម្បជញ្ញៈជានិច្ចពាក្យក្នុងព្រះពុទ្ធសាសនាណាលោកអ្នកប៉ុន្តែគ្រូហោះជាមេគ្រួសារក្តីមិនមែនជាមេគ្រួសារក្តីទាំងអស់គ្នាទាំងខ្ញុំបាទទាំងគេក៏ត្រូវមានស្មារតីប្រុងប្រយ័ត្នគេមានសតិរលឹកខ្លួនឯងដាស់តឿនខ្លួនឯងផងកុំបាច់ណាមកដាស់តឿនអីខុសតាណាអីតាណៃបើវាមិនដឹងនឹងធ្វើម៉េចអានោះរឿងមិនដឹងផ្សេងទៅទៀតបាទអរគុណចំពោះលោកអ្នកដែលបានតាមទេសនាជូនពរមានប្រាជ្ញាច្រើនច្រើនអរគុណ។